សួស្តីអ្នកនេះជួបគ្នាសារជាថ្មីលើបញ្ហាចាស់ពាក់ព័ន្ធជាមួយរឿង shut down ដោយអ្នកទាំងនេះបានឃើញតើតើជំនាញសេចក្តីប្រកាសពីការិយាល័យរបស់ប្រធានាធិបតីរបស់អាមេរិកហើយតើតើជាមួយរឿង shut down ហ្នឹងដែលនឹងមានប្រសិទ្ធភាពចាប់ពីថ្ងៃទី31ខែមករាឆ្នាំ2026នឹងតទៅហើយតើតើជាមួយនឹងរឿង shut down នេះអឺវានឹងរងផលប៉ះពាល់ចំពោះស្ថាប័នមួយចំនួនដូចជាតងជាមួយនឹងក្រសួងសង្គ្រាមក្រសួងការងារ Homeland and Security ជាដើមចឹងក្រសួងទាំងអស់ហ្នឹងគឺនឹងរងផលប៉ះពាល់ពីបញ្ហារឿង shutdown ហ្នឹងហើយអញ្ចឹងសម្រាប់ក្នុងវីដេអូនេះគឺខ្ញុំអត់ចង់ជជែកច្រើនទេតើតងជាមួយរឿងកិច្ចការងារយើងចង់ផ្ដោតសំខាន់សំខាន់តើតងជាមួយនឹងផលប៉ះពាល់ក៏ដូចជាអត្ថន័យនៃរឿង shutdown នោះតែម្ដងព្រោះអ្នកខ្លះគាត់បានស៊ីជម្រៅទៅលើរឿង shutdown ហ្នឹងធ្វើគាត់មានការភ័យខ្លាចតើតងជាមួយនឹងរឿងការស្នើសុំទឹកតការទៅអាមេរិកឬក៏គាត់មិនហ៊ានក្នុងការសម្រេចចិត្តក្នុងការដាក់ពាក្យស្នើសុំទៅនៅទេព្រោះដោយសារតែមានការប្រែប្រួលច្រើនពេកធ្វើពួកគាត់មានការខ្លាចរអាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងផ្ដោតសំខាន់ទី1តទៅជាមួយនឹងនិយមន័យរឿង shutdown ទី2តទៅជាមួយនឹងការប្រៀបធៀបរឿង shutdown ឆ្នាំ2025ហើយនិង2026ហើយនិងទី3គឺតទៅជាមួយនឹងផលប៉ះពាល់ផលប៉ះពាល់តទៅជាមួយនឹងរឿងអន្តោប្រវេសន៍នឹងតែម្ដងអញ្ចឹងតកតងជាមួយនឹងរឿង shutdown នេះគឺយើងសម្រាប់ទៅលើការមិនព្រមព្រៀងគ្នាបោះសមាជទៅលើចំណុចណាមួយឬក៏ទៅលើការចំណាយក៏ដូចជាថវិកាជាតិរបស់សហរដ្ឋអាមេរិកឈានដល់គេថាហួសសុពលភាពដែលបង្កឲ្យមានការ shut down តែម្ដងហើយចំពោះការ shut down នេះគឺជាមានការបែងចែកជាពីរទៀតយើងមាន full shut down ហើយនិង partial shut down មានថាមួយពេញហើយមួយនឹងមួយទៀតមិនពេញដូចឆ្នាំ2025គឺជា full shut down មានន័យថាតាក់ទងជាមួយនឹងរដ្ឋាភិបាលក៏ដូចជាសមាជឬក៏ Congress របស់អាមេរិកហ្នឹងគឺមិនព្រមព្រៀងគ្នាទៅលើថវិកាជាតិតែម្ដងដែលធ្វើឲ្យតាក់ទងជាមួយនឹងការ shut down ហ្នឹងគឺមានលក្ខណៈវែងហើយបង្កឲ្យស្ថាប័នដែលពឹងផ្អែកទៅលើថវិកាជាតិហ្នឹងគឺការថាបិទ operation ឬក៏ផ្អាក operation តែម្ដងខ្ញុំឧទាហរណ៍ជាក់ស្ដែងនៅក្រសួងការងារអាមេរិកដែលធ្វើតាមកម្មវិធីពិសេសគឺគាត់ដឹងហើយគាត់ត្រូវឆ្លងកាត់ក្រសួងការងារអាមេរិកគឺស្ថាប័នហ្នឹងគឺគេផ្អាក operation តែម្ដងគេមិនទទួលឯកសារបេក្ខភាពថ្មីហើយក៏គេមិនពិនិត្យឯកសារអ្នកចាស់ដែរគឺគេបិទ operation តែម្ដងនេះដោយសារតែតាក់ទងជាមួយវាជាលក្ខណៈ full option ប៉ុន្តែដែលឡើងសម្រាប់ឆ្នាំ2026ជាលក្ខណៈ incomplete ឬក៏ថាជា partial shutdown គឺអត់ពេញលេញទេដោយសារអីតាក់ទងជាមួយនឹងសមាជកាលពីឆ្នាំ2025ខែ10ហ្នឹងនៅពេលដែលគេបិទបញ្ចប់មានថាគេបានព្រមព្រៀងគ្នាទៅលើការចំណាយមួយចំនួនគេបានសញ្ញា bill ព្រោះក្នុងជារៀងរាល់ឆ្នាំគឺមាន12 bill ហើយតកតងជាមួយនឹងសមាជគេបានសញ្ញាបាន6ហើយនៅសល់6ទៀតតែ6ហ្នឹងបើសិនជាអត់សញ្ញាទេវានឹងឈានដល់ shut down ដូចជាក់ស្ដែងនៅថ្ងៃទី31មកហ្នឹងគឺ shut down គឺដោយសារតែសមាជហ្នឹងគឺមិនទាន់ព្រមព្រៀងគ្នាជាពិសេសការខ្វែងគំនិតគ្នាពាក់ព័ន្ធជាមួយនឹងការអនុវត្តច្បាប់របស់ Homeland Security តែម្ដងវាពាក់ព័ន្ធជាមួយរឿងអន្តោប្រវេសន៍ដោយតែទាំងនេះបានឃើញតែតងជាមួយរឿងបញ្ហាអន្តោប្រវេសន៍នៅសហរដ្ឋអាមេរិកទាំងក្នុងស្រុកទាំងក្រៅស្រុករឿងការរឹតបន្តឹងទាំងអស់ហ្នឹងវាធ្វើឲ្យតកតងជាមួយសភាខាងសាច់ប្រជាធិបតេយ្យរបស់អាមេរិកហ្នឹងគឺគាត់អត់ពេញចិត្តទេតកតងជាមួយនឹងការអនុវត្តច្បាប់រឿងអន្តោប្រវេសន៍ហ្នឹងរហូតដល់មានការមិនព្រមព្រៀងគ្នាតកតងជាមួយនឹងការអនុម័តឬក៏សញ្ញាទៅលើ bill ហ្នឹងហើយចំពោះ partial shutdown នេះខ្ញុំចង់បញ្ជាក់ជូននៅថ្ងៃថាគឺនឹងមិនអស់បន្លាយយូរអង្វែងទេបើយោងតាមការរំពឹងទុកក៏ដូចជាការព្យាករណ៍ទុករបស់រដ្ឋាភិបាលអាចក្នុងសប្តាហ៍ហ្នឹងគឺនឹងបិទបញ្ចប់ហើយនឹងតកតងជាមួយនឹង partial shutdown ហ្នឹងតែប៉ុន្តែខ្ញុំមិនចង់ចេញវីដេអូប៉ុន្តែដោយសារតែអាចតែរឿងថ្មីសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងក៏ខ្ញុំសូមចិត្តចេញវីដេអូដើម្បីជាការចែករំលែកឬក៏ជាការផ្ដល់ព័ត៌មានមួយកុំឲ្យមានការព្រួយបារម្ភទាក់ទងជាមួយនឹងការ shutdown ឆ្នាំ2026ហ្នឹងហើយកន្លែងមកមើលទាក់ទងជាមួយនឹងរឿងផលប៉ះពាល់វិញព្រោះទាក់ទងជាមួយស្ថាប័នដែលរងផលប៉ះពាល់ឬក៏ដែលមិនទាន់សញ្ញា bill ហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងកម្មវិធីរបស់យើងតែម្ដងដូចជាស្ដែងនៅក្រសួងការងារនៅស្ថាប័នតាវ៉េហើយនឹងនៅ NVC ព្រោះនៅក្រសួងការងារជាស្ថាប័នមួយដែលពឹងផ្អែកទៅលើ fund ឬក៏ bill របស់រដ្ឋាភិបាលទាំងស្រុងតែម្ដងដែលឡែកចំពោះស្ថាប័នតាវ៉េគឺជាស្ថាប័នមួយដែលស្ថិតនៅក្នុង Homeland Security ដែលស្ថិតនៅក្នុងក្រសួង Homeland Security នឹងតែម្ដងហើយចំណែក NVC គឺជាស្ថាប័នមួយស្ថិតនៅក្នុង Department of State អញ្ចឹងទាំង3ស្ថាប័នហ្នឹងគឺស្ថិតនៅក្នុងបញ្ជីដែលរដ្ឋាភិបាលមិនទាន់សញ្ញា bill ទេអញ្ចឹងក៏លើមកមើលក្រសួងការងារវិញក៏ដោយសារតែវាជាប្រភេទ partial shutdown វាមិនមែនជានឹងអ្វីឆ្ងាយទេ។អញ្ចឹងរដ្ឋាភិបាលគេគ្រាន់តែប្រើទទួល application ថ្មីប៉ុន្តែបុគ្គលិកឬក៏មន្ត្រីរបស់គេនៅបន្តដំណើរការធ្វើការងារធម្មតាទេ។គេអត់ព្យួរការងារឬក៏បិទ operation ដូចឆ្នាំ2025ទេ។នេះសម្រាប់នៅក្រសួងការងារគ្រាន់តាមឡុងពេលនេះគេមិនទាន់ទទួលយក application ថ្មីប៉ុន្តែដោយសារតែវារយៈពេលខ្លីអញ្ចឹងសម្រាប់បេក្ខភាពគាត់អាចសម្រេចចិត្តធ្វើឬក៏ដំណើរការកិច្ចការងារនឹងបានអ្នកនរនេះកុំព្រួយបារម្ភទេអាចដំណើរការធម្មតាបានហើយតាក់ទងជាមួយនឹងនៅស្ថាប័នអន្តោវិញវិញដោយសារតែស្ថាប័នអន្តោវិញមិនមែនជាការពឹងផ្អែកទៅលើ fund ឬក៏ bill របស់រដ្ឋាភិបាលទាំងស្រុងទេគឺគេមាន application fee។ នេះជាមូលហេតុមួយដែលការ shut down តាំងពីឆ្នាំ2025ខែ10ហ្នឹងនៅស្ថាប័នតោនៅតែបន្ត operation របស់ខ្លួនឯងធម្មតាបើទោះបីជារងផលប៉ះពាល់ក៏ដោយប៉ុន្តែមិនជាធ្ងន់ធ្ងរទេដោយសារតែនៅស្ថាប័នតោវិញគឺមានគេហៅថា application fee។ ឧទាហរណ៍ជាក់ស្ដែងអ្នកទាំងអស់គ្នាឬចាំឯកសារទៅស្ថាប័នតោវិញអ្នកទាំងអស់គ្នាត្រូវបង់ fee ទៅរដ្ឋាភិបាលហើយអញ្ចឹងគេមាន fee ហ្នឹងឬក៏មានថវិកាហ្នឹងសម្រាប់ run operation អាហ្នឹងនៅស្ថាប័នតោវិញហើយនៅស្ថាប័នទី3នៅ NVC វិញក៏គេមាន application fee ដែរបើទោះបីជាស្ថាប័នទាំងអស់ហ្នឹងស្ថិតនៅក្នុងបញ្ជីដែលរដ្ឋាភិបាលមិនទាន់សញ្ញា bill ក៏ដោយប៉ុន្តែស្ទើរជាស្ថាប័នមួយដែលមាន application fee ដែលយើងទាំងអស់គ្នាត្រូវបង់លុយទៅរដ្ឋាភិបាលហ្នឹងអញ្ចឹងរដ្ឋាភិបាលអាចយកថវិកាហ្នឹងដើម្បីដំណើរការ operation បានអញ្ចឹងសង្ខេបជារួមសម្រាប់អ្នកដែលស្នើសុំទៅរស់នៅអាមេរិកជាពិសេសតាមកម្មវិធី EB3 នឹងតែម្ដងអ្នកទាំងអស់គ្នាមិនចាំបាច់ភ័យព្រួយបារម្ភទេតើតងជាមួយនឹងការ shut down ហ្នឹងគឺមិនប៉ះពាល់ដល់ application របស់អ្នកទាំងអស់គ្នាទេ។កិច្ចការងារនៅដំណើរការធម្មតាគ្រាន់ថាអ្នកដែលគាត់ត្រូវដាក់ឯកសារក្នុងសប្តាហ៍ហ្នឹងគឺគេបញ្ជាពេលសិនអាចចាំសប្តាហ៍ក្រោយគេបិទបញ្ចប់វិញទៅគាត់ដាក់ submit ធម្មតាពូតែតងជាមួយនឹង partial shutdown នេះគឺនឹងមិនចំណាយពេលយូរព្រោះវាគ្រាន់តែជាការចំណុចគេថាខ្វែងគំនិតគ្នាតិចតួចទេអញ្ចឹងវានឹងមិនអស់បន្លាយដោយកាលពីឆ្នាំ2025ខែ10ទេចឹងខ្ញុំសង្ឃឹមថាក្នុងវីដេអូនេះអ្នកទាំងអស់គ្នាបានស្ដាប់ហើយកុំព្រួយបារម្ភតទៅជាមួយកិច្ចការងាររឿងសារសុំទឹកតការរបស់អ្នកទាំងអស់គ្នា។អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេក្នុងការចែករំលែកទាំងអស់គ្នា។